Christmas and a happy new year. Trong ឱកាសបុណ្យ Christmas និងចូលឆ្នាំសកល2022ខាងមុខនេះ Compass សូមជូនពរឲ្យអតិថិជនទាំងអស់ប្រកបដោយសេចក្តីសុខក្តីស្រឡាញ់និងភាពចម្រុងចម្រើនជានិច្ចជាពិសេស Compass សូមជូនពរឲ្យលោកអ្នកធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពនិងភាពរីករាយជាមួយមិត្តភ័ក្តិនិងក្រុមគ្រួសារជាទីស្រឡាញ់ Merry Christmas and Happy New Year